ស្សនិកជនទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាជាតិក្នុងនោះការប្រកួតវគ្គជម្រុះ World Cup ក្រុមកម្ពុជានឹងត្រូវបន្តជួបក្រុមអ៊ីរ៉ាក់នៅវេលាម៉ោង 9:30 នាទីយប់ម៉ោងនៅកម្ពុជាក្រុមជម្រុះជាតិកម្ពុជានឹងត្រូវជួបប្រកួតជាមួយនឹងក្រុមជម្រុះជាតិអ៊ីរ៉ាក់នាវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី7ខែមិថុនានេះម៉ោងនៅកម្ពុជាក្នុងជំនួបជើងទី2នៃវគ្គជម្រុះពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup 2021ប្រចាំពូល C ជុំទី2នៅកីឡដ្ឋាន Al Maharak នៅប្រទេសបារាំងលោករីយ៉ូ ហារីសេ គ្រូបង្វឹកក្រុមគោព្រៃកម្ពុជាបានបង្ហាញការត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួតជាមួយនឹងក្រុមអ៊ីរ៉ាក់លោកថាទូបីប្រកួតដំបូងក្រុមកម្ពុជាបានចាញ់មកចាប់ផ្ទះបារ៉ែនច្រើនគ្រាប់ក៏ពិតមែនតែការប្រកួតនេះលោកនៅបន្តរៀបចំនិងលេងតាមរបៀបលេងរបស់ខ្លួនដោយរំពឹងថាកូនក្រុមនឹងធ្វើបានល្អប្រសើរជាងមុនដោយលោកកីឡាករស៊ូវិសាបានសម្ដែងការសប្បាយចិត្តក្នុងការត្រៀមជួបជាមួយនឹងក្រុមអ៊ីរ៉ាក់វិសាលទទួលស្គាល់អ៊ីរ៉ាក់ជាក្រុមកម្រិតខ្ពស់មួយនៅអាស៊ីតែគេនៅតែចង់បានលទ្ធផលល្អពិសេសរបៀបលេងបាល់ទាត់ឬចម្រើនក្នុងការប្រកួតយប់នេះហើយពួកគេបដិញ្ញាចិត្តនឹងខិតខំប្រឹងប្រែងដើម្បីក្រុមជម្រើសជាតិកម្ពុជានិងអ្នកគាំទ្ររបស់ខ្លួនកីឡាករខ្សែការពារមកពីក្លឹបព្រះខារីស្វាយរៀងបាននិយាយថាការប្រកួតនេះខ្ញុំសប្បាយចិត្តដែលបានលេងទល់នឹងក្រុមអ៊ីរ៉ាក់ព្រោះជាក្រុមមានកម្រិតខ្ពស់ពួកយើងចង់បានលទ្ធផលល្អនិងរបៀបលេងបាល់ទាត់ឬចម្រើនពួកយើងត្រូវហ៊ានលេងតាមការបង្ហាត់របស់លោកគ្រូទាំងការពារទាំងប្រយុទ្ធជាពិសេសទៀតពួកយើងនឹងពលីកម្លាំងកាយកម្លាំងចិត្តនិងឆន្ទៈដើម្បីក្រុមដើម្បីប្រទេសរបស់យើងនិងដើម្បីអ្នកគាំទ្ររបស់យើងគួរដឹងថានេះជាការប្រកួតទី7ក្នុងពូល C របស់ក្រុមជម្រើសជាតិកម្ពុជាកាលពីជើងទី1កម្ពុជាបានចាញ់ក្រុមអ៊ីរ៉ាក់នៅក្នុងទឹកដីរបស់ខ្លួនដោយលទ្ធផល 4-0 បច្ចុប្បន្នអ៊ីរ៉ាក់កំពុងឈរនៅលេខ2និងមាន11ពិន្ទុតាមពីក្រោយដោយក្រុមបារ៉ែន1ពិន្ទុដូច្នេះការប្រកួតនេះពួកគេនឹងទាមទារឈ្នះដាច់ខាតដើម្បីដណ្ដើមកៅអីកំពូលតារាងរីឯក្រុមគោព្រៃកម្ពុជាបន្ទាប់ពីចប់ការប្រកួតនេះនឹងត្រូវបន្តធ្វើការងារធ្ងន់មួយទៀតគឺត្រូវជួបជាមួយនឹងក្រុមជម្រើសជាតិអ៊ីរ៉ង់នៅថ្ងៃទី11ខែមិថុនាខាងមុខមុនត្រឡប់មកកាន់មាតុភូមិវិញ